ឥឡូវនេះយើងចាប់ផ្ដើមទៅមើលជាមួយនឹងការបង្កើតជាកិច្ចតែងការដោយខ្លួនឯងវិញម្ដងដោយការប្រើប្រាស់ជាមួយនឹងសម្ភារៈបង្រៀនខ្ញុំបានណែនាំដល់គ្រូអ្នកគ្រូទាំងអស់គ្នារួចរាល់ហើយនៅក្នុងវីដេអូមុនថាតើប្រភេទផែនការប្រចាំសប្ដាហ៍បែបណាដែលពួកយើងបានបង្កើតខ្ញុំនឹងបង្ហាញដល់គ្រូអ្នកគ្រូទាំងអស់គ្នាអំពីឧទាហរណ៍ក៏ដូចជាគំរូល្អល្អសម្រាប់ឲ្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាមានភាពងាយស្រួលនៅក្នុងការបង្កើតមេរៀនក៏ដូចជាបង្កើតជាកិច្ចតែងការប្រចាំសប្តាហ៍ផងដែរនេះគឺជាផែនការប្រចាំសប្តាហ៍ដែលពួកយើងប្រើសម្ភារៈបង្រៀនដែលដកស្រង់ចេញពីសៀវភៅរឿងតើអ្នកចង់ធ្វើការងារអ្វីដូចជាខ្ញុំបានពន្យល់នៅក្នុងវីដេអូនៃលបែងសកម្មភាពរួចរាល់ហើយពួកយើងបានដាក់លបែងបង្កើតឧបករណ៍តន្ត្រីមុនបន្ទាប់មកដាក់លបែងលេងឧបករណ៍តន្ត្រីតាមក្រោយពួកយើងបានរៀបចំមេរៀនអស់ទាំងនេះដូចនេះប៉ុន្តែសម្ភារៈបង្រៀនភាគច្រើនគឺมันមានសម្រាប់តែកម្មវិធីសិក្សាតែមួយទេប៉ុន្តែវាអាចមានកម្មវិធីសិក្សាផ្សេងផ្សេងទៀតលោកគ្រូអ្នកគ្រូទាំងអស់គ្នាអាចដាក់មេរៀនដូចជាខាងពួកយើងបានដាក់ដែរប៉ុន្តែលោកគ្រូអ្នកគ្រូទាំងអស់គ្នាដាក់មេរៀនដែលមានជាកម្មវិធីសិក្សាផ្សេងផ្សេងគ្នាមិនមែននេះខ្ញុំបង្កើតមានតែមួយប៉ុន្តែលោកគ្រូអ្នកគ្រូទាំងអស់គ្នាអាចបង្កើតដោយប្រើកម្មវិធីសិក្សាផ្សេងផ្សេងទៀតបានជាចុងបញ្ចប់នេះផងដែរលោកគ្រូអ្នកគ្រូទាំងអស់គ្នាអាចប្រើប្រាស់សម្ភារៈផ្សេងទៀតដែលយកចេញពីសៀវភៅផ្សេងទៀតឬសម្ភារៈផ្សេងទៀតដែលមានដូចជាសិលឹកកិច្ចការផ្សេងជំនាញភាសាខ្មែរសិលឹកកិច្ចការលេខខ្មែរបទចម្រៀងដែលដកស្រង់ចេញពីសៀវភៅក្រសួងអប់រំនិងមានគំរូផ្សេងផ្សេងទៀតនឹងមានការបោកបញ្ចូលផ្សេងផ្សេងទៀតនៃមេរៀនដូច្នេះពួកយើងចង់ឲ្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាចែករំលែកអ្វីដែលលោកគ្រូអ្នកគ្រូបានបង្កើតហ្នឹងមកកាន់យើងខ្ញុំដូចជាមេរៀនគម្រោងមេរៀនប្រចាំអាទិត្យហ្នឹងប្រចាំសប្តាហ៍ហ្នឹងសូមចែករំលែកជាមួយនឹងខ្ញុំនៅពេលដែលលោកគ្រូអ្នកគ្រូទាំងអស់គ្នាបង្កើតវានៅពេលដែលលោកគ្រូអ្នកគ្រូទាំងអស់គ្នាបង្កើតឬក៏មានគំនិតផ្សេងផ្សេងបង្កើតទៅជាកិច្ចតែងការក៏ដូចជាមេរៀនផ្សេងផ្សេងដែលប្រើសំភារៈពីសៀវភៅរឿងមួយនេះសូមឲ្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាចែករំលែកមកកាន់យើងខ្ញុំផងពួកយើងកំពុងរង់ចាំការចែករំលែកជាគំនិតផ្សេងផ្សេងគំនិតថ្មីថ្មីពីលោកគ្រូអ្នកគ្រូទាំងអស់គ្នាគ្រប់ពេលវេលា